កុំឲ្យខាត់ពេលវេលាវិញឆ្ងាយបងប្អូនអរគ្នាឥឡូវយើងចាប់ផ្ដើមរៀបស្ពឺលេខយើងដាក់បញ្ចូលទៅដល់ទៅបងប្អូនអរគ្នាបាទហើយស្នួរលេខយើងនឹងគឺមានរងមួយខាងក្រោមផងដែរកាលណាបងប្អូនអត់ដាក់រងទេអាចនឹងរឹតកាទាទៅគឺគៀបស្ពឺលេខយើងហើយអញ្ចឹងយើងចូលលេខគឺអត់ចូលទេបងប្អូនបាទហើយការរៀបចូលគឺយើងដាក់ចូលត្រូវពវល់ផងដែរបាទកាលណាយើងពៀស្ពឺលេខគឺពវល់អត់វល់ទេបាទឥឡូវយើងចូលទៅគៀបក្តាមឬក៏សព្រាយើងដាក់ប្រេងបន្តិចឲ្យវាល្អិលដើម្បីយើងចូលលេខទៅវាល្អិលស្រួលបងប្អូនអរគ្នាបាទឥឡូវចាប់ផ្ដើមដាក់ចូលទៅហើយបាទសព្រានេះមានតួនាទីសម្រាប់អឺឆ្កឹះលេខឡើងបាទកាលណាយើងចូលលេខទៅវាទាញឡើងលើចុះក្រោមហ្នឹងបាទតាមចង្វាក់ចូលលេខតាលេខ1លេខ2លេខ3អញ្ចឹងបាទហើយនេះគឺហៅថាកូនជ្រូកកូនជ្រូកនេះយើងដាក់អាតិគីផ្ដាមយើងឬក៏សព្រាហ្នឹងចូលកន្លែងច្អូដែលខ្ញុំដាក់ប្រេងហ្នឹងបាទកាញ់កាញ់ប្លុកកដាលហ្នឹងបាទយើងដាក់អាកំងវិញចូលមកក្នុងមកកាលណាយើងជន់លេខទៅវាចូលតាមច្អូហ្នឹងបាទវាលើកឡើងតាមលេខដែលយើងត្រូវចូលបាទឥឡូវយើងចាប់ផ្ដើមដាក់បញ្ចូលហើយដាក់កូនជ្រូកចូលហើយបាទដាក់វាតឹងណាត់ត្រូវកន្លែងបន្តិចបាទវារឿងតឹងយើងដាក់ប្រេងរឿងល្អិលតិចតើវាយើងដាក់រួចរាល់ហើយគឺយើងយកអាក់ជើងជើងអាកន្លែងសាព្រាហ្នឹងបាទយកអាក់វាហ្នឹងគោះទៅចូលអានេះដាក់រងបាទដាក់រងកន្លែងស្ពឺលេខបាទជំរាបកន្លែងហ្នឹងវារៀងកាត់កន្លែងហ្នឹងបន្តិចបងប្អូនអរគ្នាបាទឥឡូវយើងផ្លុំខ្យល់តិចទៅបាទកន្លែងមានធូលីមានអីចូលមានបញ្ហារៀបវាប្រើបានយូរអញ្ចឹងយើងផ្លុំឲ្យស្អាតទៅបាទរួចហល់ហើយយើងចាប់ផ្ដើមយកកាទាយើងយកមកគ្រប់ដល់មកបងប្អូនអត់មានចាំយូរទេបាទខ្លាចដីហុយធូលីវាចូលអញ្ចឹងគោះគោះតិចមកដៃហ្នឹងដូចជាស្វិតដល់ហើយបាទគោះអត់មានឈឺទេបាទហើយយើងលើកផ្កាប់តិចមកដើម្បីយើងរឹតខ្ចៅហើយការរឹតខ្ចៅរបស់យើងនេះបងប្អូនបរិឆ្ងល់ហើយជាងម៉ូតូក៏មិនចាំចំណាំខ្ចៅបានដមដែរបាទខ្ចៅមួយក្តាប់ពីរក្តាប់ចាំបានទាំងអស់បាទគឺមានកន្លែងដែលយើងត្រូវចាំបងប្អូនអរគ្នាបាទកាលណាយើងមិនបានរៀនមិនបានអីទេគឺអត់មានការចំណាំទេបាទបាទអញ្ចឹងខ្ចៅច្រើនយើងស្រួលចំណាំទៅបងប្អូនបាទខ្ចៅខាងក្នុងគឺមានស្នាមប្រឡាក់ប្រេងខ្ចៅខាងក្រៅគឺមានស្នាមខាងក្រោមគឺមានប្រឡាក់ដីអាខាងលើគឺមិនសូវប្រឡាក់ប្រហែលទេហើយប្រវែងខ្ចៅដែលត្រូវដាក់នោះនៅសល់ប្រហែលហ៊ុនពីកាទាបាទតែយើងត្រូវដាក់ចូលបាទសល់ពីហ៊ុនគឺអាចប្រើការបានហើយកាលណាវិញយ៉ាងហ្នឹងគឺអាចនឹងឃ្លីកាទាបាទអញ្ចឹងការចំណាំតើតើបងប្អូនឬការសិក្សារៀនសូត្របាទចំណាំបានចាំបងប្អូនអរគ្នាបាទឥឡូវយើងដាក់កន្លែងក្របសម្រាប់អឺស្ពឺបូមបាទដាក់ក្របមួយនេះសិនសម្រាប់តាក់អាកន្លែងស្ពឺហ្នឹងបាទនៅក្នុងមានចង្អូបាទចង្អូហ្នឹងដាក់ចំអាកន្លែងក្របលេខដែលយើងដាក់មិញហ្នឹងមកបន្ទាប់មកយើងដាក់អាកន្លែងផ្លិតបូមប្រេងបាទសម្រាប់បូមប្រេងបាទកាលណាយើងអត់បានដាក់កន្លែងមិញទេគឺយើងអត់មានបានបូមប្រេងទេវាអត់វិលបាទកាលណាកន្លែងស្ពឺនឹងវិលអាស្ពឺជាប់នឹងវិលអាគៀងនឹងវិលមកបានធ្វើឲ្យអាផ្លិតបូម